បុកសរុបព្រឹត្តិការណ៍ទាំង10ព្រឹត្តិការណ៍ធំធំសំខាន់ៗនៅវិងតំ្នាក់តំណងកម្ពុជាជននៅក្នុងឆ្នាំ2021ឆ្នាំ2021នឹងចាត់កន្លងផុតទៅហើយយើងបានរៀបចំព្រឹត្តិការណ៍សំខាន់ទាំង10នៃការផ្លាស់ប្តូរមិត្តភាពរបៀងចិននិងកម្ពុជានៅឆ្នាំ2021ដើម្បីរំលឹកឡើងវិញអំពីមិត្តភាពយូរអង្វែងរបៀងចិននិងកម្ពុជា និប្រឹកថ្ងៃទី14ខែមករាព្រះមហាវីរៈស្ត្រៃនរោដមមូនីនៀតសៃហនុព្រះវរិច្មេដាជីតខ្មែរបានយាងទៅបំពេញទស្សនកិច្ចនៅស្ថានទូតចិនប្រចាំកម្ពុជានិងចូលរួមពិធីកាត់ខ្សែបោសួនមិត្តភាពកម្ពុជាចិននៅក្នុងសួននេះដើមស្វាយពីរដើមដែលត្រូវប្រសិទ្ធនាមថាដើមឈើមិត្តភាពចិនកម្ពុជាបៃតងមេត្រសម្ត្រសាយ រាជីថ្ងៃទី7ខែកុម្ភៈរដ្ឋាភិបាលកម្ពុជាបានប្រកបពិធីយ៉ាងអឡារឹកនៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញដើម្បីទទួលវ៉ាក់សាំងការពារជំងឺ Covid-19 លើកទី1ចំនួន600,000ដូសដែលជាជំនួយរបស់ប្រទេសចិនសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាលោកវ៉ាងវុនទៀនឯកអគ្គរដ្ឋទូតចិនប្រចាំកម្ពុជានិងមន្ត្រីរដ្ឋាភិបាលកម្ពុជាជាច្រើនរូបទៀតបានអញ្ជើញចូលរួម ន <oticality> ិពត្តិថ្ងៃទី7ខែឧសភាពិធីនាំចេញផ្លែស្វាយស្រស់ពីកម្ពុជាទៅកាន់ប្រទេសចិនបានប្រ rup ធ្វើតាមរបៀបអនឡាញនៅនៅកន្លែងកិច្ចសហប្រតិបត្តិការនេះបានបំពេញដំណើរការទីផ្សារក្នុងប្រទេសចិនយ៉ាងវិញទៀតក៏បានជួយបងការប្រាក់ចំណូលកសិករកម្ពុជាដើម្បីជិញផុតពីវិបត្តិជំងឺកូវីដ -19 នៅថ្ងៃទី11ខែមិថុនាលោកជុំទៀវខេកកែវម៉ាលីស៊ីសូដាឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំនៅប្រទេសចិនបានតាំងនាមរាជរដ្ឋាភិបាលកម្ពុជាផ្ដល់មេដាយសហមិត្តជូនតំណាក់ជំនាញវិជាសាស្រ្តចិនចំនួន7រូបមកពីខេត្តខ្វាងស៊ីដែលបានរួមចំណែកដាច់ឆ្នាំក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺ Covid-19 នៅកម្ពុជា។ នៅថ្ងៃទី28ខែមីតុនាលោកស៊ីជិំពេញអគ្គលេខាធិការនៃគណៈកម្មាធិការមជ្ឈមបកកុម្មុនិស្តបានផ្ញើសារលិខិតជូនចំពោះសម្ដេចហ៊ុនសែនប្រធានគណបកប្រជាជនកម្ពុជាដើម្បីសម្ដែងការអបអរសាទរខួប70ឆ្នាំនៃការបង្កើតគណបកប្រជាជនកម្ពុជាសម្ដេចហ៊ុនសែនបានផ្ញើសារលិខិតជូនចំពោះលោកស៊ីជិំពេញដើម្បីសម្ដែងការអបអរសាទរខួប100ឆ្នាំនៃការបង្កើតបកកុម្មុនិស្ត នៅថ <Nah eh like ្ងៃទី12ខែកញ្ញាសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជានិងលោក Wang Yi សមាជិកក្រុមប្រឹក្សាកិច្ចការរដ្ឋនិងជារដ្ឋមន្ត្រីក្រសួងការបរទេសចិនបានកំពុងបំពេញទស្សនកិច្ចនៅប្រទេសកម្ពុជាបានចូលរួមពិធីប្រគល់ត ту ពហុកលលឋានជាតិមរតកដេចូដែលជាជំនួយឥតសំណងរបស់ចិនជូនដល់កម្ពុជាពិធីនេះបានផ្សាយផ្ទាល់តាមស្ថានីយទូរទស្សន៍នៃទូតទាំងប្រទេសកម្ពុជាដំណើរទស្សនកិច្ចរបស់លោក Wang Yi បានទទួល កាសស្វាកុមយ៉ាងកកដៅពីសំណាក់ប្រជាជនកម្ពុជាសម្តេចហ៊ុនសែនបញ្ជាក់ចិត្តថ្មីម្ដងទៀតថាបើមិនអើខ្ញុំពឹងចិនតើអើខ្ញុំទៅពឹងនរណានៅថ្ងៃទី17ខែវិច្ឆិកាវកសង្កាពីជំងឺកូវីដ19លោកទី7ដែលជាចំនួនរបស់ចិនផ្ដល់ជូនកម្ពុជាបានដឹកមកដល់ទីក្រុងភ្នំពេញប្រតិជនបានផ្ដល់វកសង្កាពីជំងឺកូវីដ19ជូនកម្ពុជាចិត្ត3900ម៉ឺនដុល្លារដែលច្រានជាង90%នៃចំនួនវកសង្ខេបដែលកម្ពុជាទទួលបាន បច្ចុប្បន្នគ្រប់វិស័យទាំងអស់នៅក្នុងប្រទេសកម្ពុជាកំពុងបើកដំណើរការឡើងវិញជាបណ្ដាម្ដាដើម្បីជំរុញកសិ ඩා សេដ្ឋកិច្ចឡើងវិញនៅថ្ងៃទី22ខែវិច្ឆិកា website របស់ក្រសួងពាណិជ្ជកម្មចិនបានចេញផ្សាយដំណឹងឲ្យដឹងថាកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីរវាងរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមនិតចិននិងរដ្ឋាភិបាលនៃប្រជារាជជំនះកម្ពុជានឹងមានសពលភាពចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2022តទៅ កិច្ចព្រមព្រៀងនេះគឺជានិមិត្តសញ្ញាថ្មីមួយក្នុងការអភិវឌ្ឍដំណាក់ទំនងសេដ្ឋកិច្ចនិងពាណិជ្ជកម្មទ្វេភាគីនៅថ្ងៃទី23ខែវិច្ឆិកាសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជានិងលោកវ៉ាងវុនទៀនឯកអគ្គរដ្ឋទូតចិនប្រចាំកម្ពុជាបានអញ្ជើញចូលរួមក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ផ្លូវការនៅស្ពានមិត្តភាពកម្ពុជា-ចិនស្ទឹងត្រង់ក្រូចឆ្មា នៅថ in ្ង <Auburn> ៃទី6 <sharp> ខ <smhishib> ែធ <hac> ្ន <coughs> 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 ូសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជានៅលោកវ៉ាងវុនទៀនឯកអគ្គរដ្ឋទូតចិនប្រចាំកម្ពុជាបានអញ្ជើញចូលរួមក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការផ្លូវជាតិលេខ11ឆ្នាំ2022កិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីចិនកម្ពុជានឹងមានសពលភាពជាផ្លូវការការសាងសង់ផ្លូវលបឿនលឿនភ្នំពេញខេត្តប្រសេះអនុកំពុងពលឿនទៅមុខមុនប្រតិភពចិនកម្ពុជាកំពុងរៀបចំរើនឥតឈប់ឈរ